ស្តីបងប្អូនអរគ្នានេះចែករំលែកចំណេះដឹងបន្តិចបន្តួចបងប្អូនបាទសម្រាប់ដៃថ្មីអ្នកទៅចូលរៀនថ្មីថ្មីបើអ្នកចេះហើយមិនចាំមើលទេអ្នកចង់លកាមរបស់ Nissan Navara មកសួរបងប្អូននេះតោះមកចិត្តនេះមកហើយអានេះសម្រាប់តាំងនៅខាងក្រៅបងប្អូនបាទនេះចុចនឹងមួយហើយត្រូវជាមួយអាចុចនេះបាទហើយទី2អាចុចនេះត្រូវជាមួយខាងនេះគ្នាបាទហ្នឹងពងលកាមបងប្អូនដងលកាមហើយសម្រាប់កូនជោគវាមានកន្លែងចុចកន្លែងនេះដែរតែខ្ញុំទួងមិញហ្នឹងវាត្រូវតាំងហើយហើយកន្លែងនេះកន្លែងដៃវាមាននេះនេះកន្លែងចាំនេះគ្រុនហ្នឹងមកអាហ្នឹងវាមានកន្លែងលុករបស់វាបងប្អូនលុកវាកន្លែងចាំដាក់តាំងហ្មងបាទបាទហើយសម្រាប់អានេះតាំងប៉ោលបងប្អូនបាទតាំងប៉ោលតាំងប៉ោលវាគឺអាអាមញងប៉ោលហ្នឹងឲ្យត្រូវជាមួយអាមញងវិលកាំងនេះអានេះ2ចុចជាមួយនឹង1បាទហើយអានេះវាត្រូវជាមួយគ្នានេះនេះអាចុចនេះមួយនេះត្រូវចំចំណុចកណ្ដាលនេះតែយើងទួងទៅវាទៅចូលមកនេះនេះពណ៌សនេះជាមួយជាមួយនេះប៉ុន្តែវាលៀនគ្នាបន្តិចពីរហ្នឹងតែធ្មេញវារត់ស្របគ្នាតែព្រោះធ្មេញមិនឆាត់បងប្អូនបាទហើយបងប្អូនអានេះសម្រាប់អ្នកដៃថ្មីណាអ្នកចេះចេះមិនចាំមើលអស់ម្លងទៅបាទហើយម៉ាស៊ីនខ្ញុំរៀបហ្នឹងគឺលាងសម្អាតឲ្យចេញញញស្អាតអញ្ចឹងបងណាមិនយក spray មកបាញ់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 ឲ្យវាល្បេះណាគឺលាងជាមួយសាប៊ូទេប៉ុណ្ណាបើខ្ញុំរយៈពេលមួយថ្ងៃដល់មួយត្រាំមួយយប់ដល់ភ្លឺហើយអត់ចង់ស្អាតទេទៅឲ្យកូនជាងខ្ញុំដោះថែមមកបានស្អាតប៉ុណ្ណឹងមិនយក spray ទៅបាញ់ឲ្យស្អាតទេ spray ហ្នឹងបាញ់3ថ្ងៃទៀតក៏មិនស្អាតដែរអត់មានជ្រូកអស់ទេបងប្អូនបាទហើយម៉ាស៊ីនខ្ញុំរៀបស្អាតអញ្ចឹងបងប្អូន។